កយុដំឃុំស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានណែនាំឲ្យអាជ្ញាធរខណ្ឌទាំងអស់ការពារឲ្យបាននៅការវាយកំទេចនិងបំផ្លាញសំណង់អគារបេតិកភណ្ឌនៅក្នុងមូលដ្ឋានរបស់ខ្លួនខណៈដែលសំណង់អគារបេតិកភណ្ឌទាំងនេះត្រូវបានយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលកម្ពុជាតាមរយៈការទប់ស្កាត់ការវាយកំទេចនិងបំផ្លិចបំផ្លាញសំណង់អគារបេតិកភណ្ឌការណែនាំបែបនេះរបស់ឯកឧត្តមឃុំស្រេងបានធ្វើឡើងក្នុងកិច្ចប្រជុំតាមរយៈការបញ្ជូនរូបភាពនិងសំឡេងជាមួយអាជ្ញាធរខណ្ឌទាំង14និងមន្ទីរពាក់ព័ន្ធបានលើកឡើងថាអាជ្ញាធរក៏ដូចជាមន្ទីរពាក់ព័ន្ធទាំងអស់ត្រូវអនុវត្តនូវសារាចរណែនាំរបស់រាជរដ្ឋាភិបាលស្ដីពីការទប់ស្កាត់ការវាយកំទេចនិងការបំផ្លិចបំផ្លាញសំណង់អគារបេតិកភណ្ឌដោយស្មារតីទទួលខុសត្រូវខ្ពស់ឯកឧត្តមឃុំស្រេងបានបញ្ជាក់ផងដែរថាក្រោយកិច្ចប្រជុំនេះអាជ្ញាធរនឹងបង្កើតឲ្យមានក្រុមការងារមួយចុះពិនិត្យនិងស្រង់ស្ថិតិអាគារបេតិកភណ្ឌដែលមាននៅក្នុងរាជធានីភ្នំពេញទាំងអស់ក្រោយមកទៀតត្រូវប្រគល់អាគារបេតិកភណ្ឌទាំងនោះឲ្យទៅអាជ្ញាធរធ្វើការគ្រប់គ្រងបន្តការធ្វើបែបនេះទើបអាចរក្សាអាគារបេតិកភណ្ឌទាំងនេះបានគង់វង្សបាយងតាមសរាចរលេខ08សរចុះថ្ងៃទី12ខែតុលារបស់រាជរដ្ឋាភិបាលស្ដីពីការទប់ស្កាត់ការវាយកំទេចនិងបំផ្លិចបំផ្លាញសំណង់អាគារបេតិកភណ្ឌមានន័យថាដើម្បីឲ្យការងារអភិរក្សតំបន់បេតិកភណ្ឌទីក្រុងដែលមានសំណង់អាគារសាសនាផ្សេងផ្សេងសំណង់សាធារណៈសំណង់ឯកជនភូមិឋាននិងផ្ទះបុរាណស្របតាមច្បាប់ស្ដីពីកិច្ចការពារបេតិកភណ្ឌវប្បធម៌ដែលប្រកាសឲ្យប្រើដោយព្រះរាជក្រមលេខនោស/រកម/0196/26ចុះថ្ងៃទី25ខែមករាឆ្នាំ1996រាជរដ្ឋាភិបាលបានហាមឃាត់ចំពោះការកែប្រែការផ្លាស់ប្ដូររូបរាងខាងក្រៅឬធ្វើឲ្យខូចខាតសោភ័ណភាពចំពោះសំណង់នៃតំបន់បេតិកភណ្ឌទីក្រុងទប់ស្កាត់ការវាយកំទេចនិងបំផ្លិចបំផ្លាញសំណង់វប្បធម៌ប្រវត្តិសាស្ត្រសំណង់បុរាណនិងសំណង់អាគារបេតិកភណ្ឌដើម្បីការពារឲ្យបានគង់វង្សបញ្ឈប់ជាបន្តចំពោះការបំផ្លាញអាគារបេតិកភណ្ឌក្នុងតំបន់ការពារនិងក្រៅតំបន់ការពារដោយផ្ដោតលើយុទ្ធសាស្ត្រគោលនយោបាយនិងផែនទីចង្អុលបង្ហាញដើម្បីជំរុញការអភិរក្សនិងការអភិវឌ្ឍទីក្រុងបេតិកភណ្ឌប្រកបដោយនិរន្តរភាពសំណង់អាគារបេតិកភណ្ឌដែលនឹងត្រូវធ្វើការជួសជុលកែប្រែរូបរាងឬវាយកំទេចចោលត្រូវស្នើសុំការពិនិត្យនិងសម្រេចពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងអាជ្ញាធរពាក់ព័ន្ធជាមុនសិនយោងតាមគេហទំព័រសាលារាជធានីភ្នំពេញបានបង្ហាញថាសំណង់អាគារមួយចំនួនដែលនៅសេសសល់ពីសម័យអាណានិគមបារាំងរហូតមកដល់សព្វថ្ងៃត្រូវបានចាត់ទុកថាជារតនភ័ណ្ឌនៃរាជធានីភ្នំពេញមានអាគារសំណង់ល្បីៗជាច្រើនក្នុងនោះមានក្រមព្រឹក្សាអភិវឌ្ឍកម្ពុជាតុលាការកំពូលវិមានឯករាជ្យក្រសួងប្រៃសណីនិងទូរគមនាគមន៍បណ្ណាល័យជាតិសារមន្ទីររតនគិរីជាតិសាលារាជធានីភ្នំពេញព្រះបរមរាជវាំងរមណីយដ្ឋានវត្តភ្នំអាគារយូនីស្កូផ្សារធំថ្មីគេហដ្ឋានឯកជននិងអាគារផ្សេងៗមួយចំនួនទៀត